លោកវឡាដីមីពូទីនប្រធានាធិបតីនៃប្រទេសរុស្ស៊ីបានបញ្ជាឲ្យធ្វើសੰវយុទ្ធវឿននុយក្លេអរយុទ្ធសាស្ត្រថ្មីខណៈលោកសង្កត់ធ្ងន់ថារុស្ស៊ីនឹងមិនចូលរួមក្នុងការរត់ប្រណាំងសិពវុឌ្ឍណាមួយឡើយ ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសធ្វើសម្ ਯ ុទ្ធ្វឹកវឿនដោយក្លេអ៊ាយុទ្ធសាស្ត្រជាថ្មីដោយនិយាយថាមន្ត្រីកំពូលនឹងពិនិត្យមើលការគ្រប់គ្រងការបាញ់បង្ខំមីស៊ីលនុយក្លេអ៊ែរនិងមីស៊ីលឆ្លងទ្វីបនេះបយងតាមការចេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី29ខែតុលាឆ្នាំ2024លោក Putin បាននិយាយនៅក្នុងវីដេអូមួយដែលចេងផ្សាយដល់វិមានក្រមឡាំងថាថ្ងៃនេះយើងនឹងធ្វើសម្ ਯ ុទ្ធ្វឹក ពើសម្រាប់កងកម្លាំងទប់ស្កាត់យុទ្ធសាស្ត្រជាថ្មីម្ដងទៀតលោកប៉ានបានបន្ថែមថាយើងនឹងពិនិត្យមើលការគ្រប់គ្រងការប្រាប្រាស់អាវុធនៅក្លេអែជាមួយនឹងការបាញ់បង្ហោះមីស៊ីលប្លោកនិងមីស៊ីលឆ្លងទ្វីបតោះជាយ៉ាងណាលោកពូទីនបានសង្កត់ធ្ងន់ថារុស្ស៊ីនឹងមិនចូលរួមក្នុងការរត់ប្រណាំងសពាវុធណាមួយឡើយប៉ុន្តែថាទីក្រុងមូស្គូចាំបាច់ត្រូវត្រៀមកម្លាំងនុយក្លេអែររបស់ខ្លួនឲ្យបានរួចរាល់សម្រាប់ការប្រាប្រាស់ កម្ពុជានេះឧបត្ថម្ភដោយស្រាបៀកម្ពុជា